ការប្រើប្រាស់ page color page color គឺសម្រាប់ដាក់ពណ៌ឲ្យផ្ទៃការងារបាទយើងមើលទី1យើងចូល page layout នឹងមកទី2យក page color បាទរួចជ្រើសពណ៌តែម្ដងតោះអញ្ចឹងយើងមើលការអនុវត្តទី1គឺយើងចុចលើនេះ page layout រួចយកពាក្យនេះបាទ page color ខ្លិចលើនឹងមកយើងបាទមូលលើវាទៅវាដូរពណ៌យើងតាមនឹងតែម្ដងអញ្ចឹងយើងពេញចិត្ត mode ណាយក mode នឹងមកឧទាហរណ៍ខ្ញុំពេញចិត្ត mode នេះអញ្ចឹងយក mode នេះមកបាទឬក៏យើងពេញចិត្ត mode ណាវិញយក mode នឹងមកបាទអញ្ចឹងបើយើងចង់ដាក់ពណ៌សវិញគឺយើងខ្លិចលើវានឹងយកពាក្យ no បាទ color ឬក៏យើងចង់បានម៉ូដផ្សេងផ្សេងទៀតយើងខ្លិចលើ page color នឹងមកយកពាក្យថានេះ more color អញ្ចឹងសិតពណ៌ច្រើនមែនទេនេះក៏ពណ៌ច្រើនដែរពេញចិត្ត mode មួយណាចុចយកមួយហ្នឹងបាទរួច OK មកអញ្ចឹងចុចមក mode ហ្នឹងហើយឬក៏យើងខ្លិចលើហ្នឹងយកពាក្យថានេះ feel effect បាទអញ្ចឹងចេញ mode មក mode តាក់ទោនឹងបាទ mode ខាងក្រោមនេះឯម៉ូដហ្នឹងម៉ូដហ្នឹងម៉ូដឈោបែបណាឬក៏អត់ពេញចិត្តម៉ូដម៉ែពណ៌ទេយកពីរពណ៌ណាពណ៌ទី1ឧទាហរណ៍ក្រហមទី2យកពណ៌ម៉ាខៀវអញ្ចឹងទៅអញ្ចឹងវាចេញម៉ូដពណ៌ហ្នឹងមកនេះសតម៉ូដម៉ាឬក៏យកពាក្យ preset មានន័យថាម៉ូដស្រាប់ឧទាហរណ៍ដូចជាម៉ូដនេះចេញម៉ូដចេះคลิกឡើងនេះយកទៀតចេញចេះឬក៏យើងយកម៉ូដ7ពណ៌គឺយើងយកនេះឈ្មោះមួយនេះម៉ាចឹងម៉ូដ7ពណ៌មកហើយឬคลิกលើហ្នឹងហើយអូខេមកចេញចេញម៉ូដចឹងឲ្យយើងបាទឬក៏យើងក្នុង effect ហ្នឹងមានច្រើនតទៀតយើងអត់យកហ្នឹងយក texture អញ្ចឹងជា mode ដែរប៉ុន្តែ mode ជាលក្ខណៈបាទកាឡាឥតការ៉ូឬក៏បាទទឹកសមុទ្រឬក៏ផ្ទៃក្តារអីនោះក្រោមនេះរឿយអូខេមកបាទចឹងមកឬយើងមើលនៅក្នុងហ្នឹងតទៀតនៅក្នុងនេះបាទpattern គឺតាក់ទងម៉ូដបាទបន្ទាត់ខ្វែងឬបិឆិតឬក៏ម៉ូដអត់ចេះចង់បានម៉ូដណាយកម៉ូដហ្នឹងមកយើងអាចរើសពណ៌ក្នុងក្រោមនេះក៏បានដែរបាទចឹងក្រោយយើងរើសហើយនឹងចុចអូខេមកចឹងវាចេញទៅជាម៉ូដហ្នឹងឬក្នុងហ្នឹងមានតទៀតចង់ក្រោយគេគឺរូបភាពតែម្ដងរួច select picture បាទរើសរូបភាពមកអូខេអូខេទៀតចឹងរូបបាទរូបភាពហ្នឹងនៅ background យើងតែម្ដងអញ្ចឹងយើងចង់លុបវាចោលវិញគឺយើងคลิกលើ page color ហ្នឹងរួចយកពាក្យទៀត no color